បាទជំរាបសួរបងប្អូនអរគ្នាបាទនេះគឺជា Mazda EZ60 បាទទើបនឹងប្រកាសចេញម្សិលមួយថ្ងៃបាទតម្លៃនៅចិនតែ20000បន្តិចទេឡាននេះបាទ20000បន្តិចបាទពន្ធវាបូកហើយអីហើយទៅយើងដល់ខ្មែរតម្លៃបងប្អូនអាចទិញជិះបានគឺ30000ជាងបាទហើយជាក់ស្ដែងបច្ចុប្បន្នតម្លៃគឺកំពុងកាប់ចាក់គ្នាមែនតើបាទ Mazda នេះឃើញផុសច្រើនមែនតើបាទហើយប្រភេទអានេះអគ្គិសនីមាន2ជម្រើសបាទមានoption Pro ហើយនិង option Max បាទប្រើប្រាស់បាន600គីឡូដូចគ្នា ហើយសម្រាប់ option នេះគឺយ៉ាន21ហើយបាទតែកញ្ចក់ធម្មតាអានេះពណ៌ស្វាយហ៎បងប្អូនអរគ្នាបាទឡាននេះខ្ញុំស្រឡាញ់បាទស្អាតរូបរាងមើលផ្ទាល់ទៅស្អាតបាទប៉ុន្តែខ្ញុំអន់ចិត្តមួយយ៉ាងវាប្រើកញ្ចប់អាគុយតូចពេកបាទ70គីឡូវ៉ាត់ម៉ោងជាងរត់បាន600គីឡូឡាននេះបើសិនជាបាន700គីឡូជាងខ្ញុំគិតថាកាន់តែអេមបាទតែមិនជាថ្វីទេបាទដោយសារតម្លៃគ្នាប៉ុណ្ណឹងបាទយើងក៏មិនរំពឹងថាវាមានអីពិសេសច្រើនជាងនឹងដែរប៉ុន្តែ option និយាយពី option វិញបាទស្អីក៏មានដែរអីក្តៅអីត្រជាក់ក៏អីម៉ាសាបាទ head up display នេះបាទទីទៀតខ្ញុំទៅថតបង្ហាញខាងក្នុងឲ្យបងប្អូនមើលបាទដោយសារនេះខ្ញុំថតនៅក្រៅ showroom បាទដោយសារថតនៅខាងក្រៅទៅវារៀងច្បាស់ហ៎បងប្អូនបាទ option ស្អីក៏មានដែរបាទនេះ option មកកា play បាទអានេះពណ៌នេះពណ៌ស៊ីម៉ង់បាទចឹងបងប្អូនចាប់អារម្មណ៍អីខ្ញុំក៏ដាក់ទៅមួយមួយដែរបងប្អូនអរគ្នាបាទបងប្អូនចាប់អារម្មណ៍អីខ្ញុំមានតម្លៃពិសេសជូនបាទនេះពណ៌ផេះរូបរាង Mazda ធ្វើចេញមកគឺអត់ច្រឡំមួយឡានផ្សេងទេបាទ EZ60 នេះបាទឡាននេះចេញមកខ្ញុំគិតថាតម្លៃប្រហែលជាអាចចូល40000ជាងបាទបូកពន្ធហើយតែមានណាបងប្អូនបាទបូកពន្ធហើយតែ30000ជាងអញ្ចឹងបងប្អូនដែលរងចាំទិញបាទទិញទៅបាទមិនខុសចិត្តទេបាទ បាទនេះគឺជាផ្នែកខាងក្នុងបាទទ្វារវាក្រាស់បាទក្រាស់ហើយកញ្ចក់នេះគឺកញ្ចក់ពីរជាន់ហើយ head up display បាទ head up display ហើយមើលអេក្រង់នេះបាទធំមែនតើបាទហើយកៅអីវាស្អាតបាទកៅអីនេះស្តៀងទៅនឹងប្រភេទ Cadillac Lyriq បាទហើយស្អាតមែនតើបាទខាងក្នុងកៅអីម៉ាសាបាទកៅអីក្តៅកៅអីត្រជាក់ Zero Gravity Seat អីមានទាំងអស់បាទ។